บางคนอันนี้อะไรนี่คือปกติบ้านยำจะมีนมไปจอกไทยvàเลยงัดเชิงไงบางคนผู้ได้ทราบไทยขยมดัดใดดัดเจอในใบเรียบมะพร้าวไทยเมนแต่งนมไปจอกบาเมียนแต่งเพศเจ็ดอันจังอากลมันแต่งจมวยนงไปจ่าจมนุ้ยด่ากอดบ้านอปทอมจมวยนงนมไปจอกหรือก็อาหารไทยตรองนี้ให้นักเชี่ยวไปเซ่โลกบ้านปมนมในอ่อมน้อยบาเชเครื่องอปพกบริโภครวมถึงทวิกาดำใบกดกงในขนมมันโดยกรรมการประชุมนี่กลุ่มจุนโปมันจ่าจมนุ้ยบาจะโปปอมโอนบาได้เมียนอมน้อยจะช่องช่วยจมวยนงกรรมการในขนมมันโดยกรรมการประชุมนี้บางคนอาจจะต้องมาสมัครฮอนดีนาบ้านบามันทาเครื่องอปพกบริโภคทวิกาสมเพเดเซนจีพิเศษคือแต่ต้องจมวยสมเด็จบงเปะไม่จำปันนั่งมาบางคนเนี้ยช่วงกระทาสมเด็จบงเปะได้บอมโอนกระทาเลนเตอร์กามาตักไอ้เขมงคือก่อโกนจาระบบปกมาบอมโอนอาจจะต้องมาฉบับบ้านนะฉบับหนังปอมนอมโยกระบบรวมเตียงสมเด็จของแปะเซมนั่นคือโยมาช่วยปลูกวัดต่อการมาดองบางคนนั่งซาไปเลยขนมมันโดยบ่อยเยอะคือกำปงตะควาขาดมันเต้นจมูกนังสเบียงอาหารจมูกนังสมเพเดปราเซมให้ได้จะให้เพื่อเอามันโดนนี่คือตระการจำนวนตระการช่วยชมเทรนปีสนะบอมโอนขนมซอกก็เลยจะคลายซอกจะชราจะไปซื้อบอมอะไรนี่อะไรคือจะไปวิลเล่ได้คนโก้ในขนมมันโดนก็มากับไปชมนี่บ้านตัวเตียนอาหารให้เรียงยึดมองแล้วบางคนในซาตาเมียนผิวลกยกอำน้อยมาจูนั่นนะบางคนจังได้ให้คือเจตเทปเจสได้บางคนเนี่ยแต่พอเตอเตียใบเพื่อให้ปัญตาในซาตาเยอะเมียนตกว่าขาดตกจังให้บางทีขาดเพื่อไอ้ปวดกวดมายำในกระไรนี่กระดาษซ้อนนะบางคนเนี่ยเคยเจสได้จังติดพวกชมหนึ่งจัดดำเรียบชอมเจนนมไปจบสลอกรีชุนปวดกวดบานตัวเตียนจังเตอบางคนเนี่ยชมสนอเมนเทนต่อจังติดตามการเทศนาจมูกนึกชมบ้านต่างออกนี้โอ้สำล้อตะมือสำล้อให้น้องไปจกอ่อนคุยสกีมคุยอะไรคุยอะไรนะมันคุยอะไรนี่บ่มันคุยสกีมคุยอะไรนี่สั้นมันคุยโอเคคุยอะไรนี่คุยอะไรนั่งสั้นนั่นคุยเมื่ออย่าละเลือกขมายเนี่ยอ่อนคุยสั้นคุยสกีมเนี่ยด่าเจอแต่ขนมอ่อนด่าเจอแต่ขนมโอเคด่าเจอแต่ขนมตั้งปีโอเคคุยสกีมมั้ยนะกลุ่มจอนอันยามโอเคกลุ่มจอนอันยามจำเต้สั้นคุยสกีมสั้นนะกลุ่มจอนกลุ่มลูกได้โชว์ชานโอเคอะไรสลอได้เรื่องซ้อนมือประหยัดอะไรได้อันกลุ่มลูกได้น้องชานจำเต้สลอมาได้เลยจำเต้กลุ่มต้นอ้าวโอเคบางคนนักเนี่ยเลยนี่คือชิปเป้ไปเรียดได้พวกกอดนังตัวเตียนนำไปจอกสำล้อกรีไอ้ดาซาแต่โกนเมียนจำนวนชนะบางคนจังคือเตยดับได้ดับเชิงดับใบช่วยพวกกอดสั้นเมียนติ๊กเกอร์บ้องไอ้ตาเปิดแจ็คไม่มาสั้นเนี่ยยังยอมไอ้คนมาจานในสโลเชียงนะบ้องไหนบ้ายังยอมไอ้คนมาจานสโลเชียงมาเรียกได้สั้นโอ้ยมีตึกสะอาดเรียกได้จีสั้นมีตึกสะอาดโอ้หนูไหนจะตึกสะอาดอันนี้ตึกใต้เหม็นโอ้ตึกใต้เหม็นอายุอะไรตัวจับนมไอ้บ้องนมบ้องไอ้บ่ไอ้มาชนะบ่มาชนะบ่ไอ้ยอมซ้ำมาชนะอ๋อชอบของจานายมต่อของจานายม
មកឥឡូវឈប់អូយចាប់ដៃហ្មងទៅមកមកនេះអស់ហើយអស់ហើយអូខេតឈប់ទៅទៀតឥឡូវញ៉ាំអស់ប៉ុណ្ណឹងសិននំនៅច្រើនអត់អីទេញ៉ាំឥឡូវញ៉ាំអស់ប៉ុណ្ណឹងសិនតែចាំដាក់ថែមទៀតញ៉ាំប៉ុណ្ណឹងសិនអូខេចាំតិចទៅណាបានអូឈប់មកអូច្រើនពេកអញឥឡូវញ៉ាំអស់ប៉ុណ្ណឹងសិនណាអូញ៉ាំប៉ុណ្ណឹងសិនណាញ៉ាំប៉ុណ្ណឹងសិនចាំអស់សំខាន់ទៀតអ៊ំចាំខ្ញុំចាប់ឲ្យវិញបាទអីយ៉ាឈប់អីយ៉ាឈប់ឥឡូវតិចសិនណាបងដាក់តិចសិនខ្លាញ់ញ៉ាំអត់អស់ប៉ុណ្ណឹងអស់ហ៎អូនអូយច្រើនមែនអូយច្រើនអូនខ្ញុំគិតចឹងដែរហ្នឹងបងតែវាអត់តន់ហ្នឹងហ៎បងអត់តន់មកចាំដល់មែនហ្នឹងអូនណាចាប់សុំចាស់យកជើងមួយមើលមកអូនចាប់ទៅមកអូយច្រើនណាស់នេះអត់អូយអូនឯងកាត់ពាក់កណ្ដាលមកអូខេកាត់ពាក់កណ្ដាលអូនញ៉ាំអស់ហ៎មកចាប់អូនចាប់មកយកដៃជលុកចាប់ស្អីក៏បានតោះចាប់តិចមកមុំសិនក៏បានណាតិចសិនក៏បានណាតោះដាក់ឥឡូវដាក់ទឹកស្លយ៉ាត់លាតោះឥឡូវអូនេះគ្រូនេះសុំមានអាចារ្យមកគ្រូខាងនេះអត់មានទេសុំខាងនេះអាចារ្យតោះឥឡូវចាប់បងប្អូននេះនេះគឺពួកគាត់បានញ៉ាំហើយបងប្អូនដោយសារតែយើងវាអត់មានកន្លែងស្រួលបួរនៅក្នុងការញ៉ាំហើយចាស់ឲ្យធ្វើឲ្យយើងរៀងពិបាកបន្តិចបងប្អូននេះដោយសារទីមួយគឺគាត់មានចំនួនច្រើនហើយអញ្ចឹងគឺយើងតម្រាំតែរៀបឲ្យគាត់មួយគឺយើងទៅចំណាយពេលវេលារៀងច្រើនដែរបងប្អូននេះតោះឥឡូវដាក់ទឹកស្លញ៉ាំបានហើយតោះដាក់ទឹកស្លបងនេះញោមទឹកអញតិចមកអ៊ំដៃខ្ញុំជាប់អត់ទេតែប្រៃនេះខាងស្ពៅនេះណាហើយមកដាក់ឲ្យញ៉ាំតិចជាប់ចាប់មកដាក់ទឹកញោមទឹកឲ្យផងញោមទឹកឲ្យផងអត់មានទឹកស្លឲ្យនោះចាត់លាបូនផងកូន
អូនស្រូបឲ្យបងអូនផងយកនេះជុតតែជុតខ្សែຂະណាត់នោះក្តាស់ក្តាស់នោះក្តាស់จุดไหนวะโอเคบางคนเอาเนี่ยเลยนี่คือពួកគាត់ចាប់ផ្ដើមបានញ៉ាំហើយឥឡូវរៀងល្វើយតែចៃបងប្អូនគូដោយសារតែក្មេងយើងច្រើនហើយអញ្ចឹងឥឡូវនេះគឺពួកគាត់បានញ៉ាំហើយញ៉ាំមកជួញ៉ាំឥឡូវញ៉ាំប៉ុណ្ណឹងសិនណាញ៉ាំប៉ុណ្ណឹងអីជិះបាត់តែញ៉ាំមកនេះញ៉ាំប៉ុណ្ណឹងបានហើយញ៉ាំប៉ុណ្ណឹងតោះញ៉ាំហ៎ដូចហ៎ញ៉ាំទៀតញ៉ាំមកជួឥឡូវនេះណាខ្វះទៀតខ្វះអីគេខ្វះនំហ៎ខ្វះហ៎ណាផងដើមគ្នាមិនអត់ដាក់ច្រឡោះគ្នាមួយនេះកុំវាយគ្នាហ្មងទៅដើមគ្នាទឹកក្រូចទៅដើមទឹកក្រូចបានអីគេញ៉ាំអីកុំទឹកក្រូចអត់ទេទឹកក្រូចមានអត់អីទេបងប្អូនឥឡូវពួកគាត់បានញ៉ាំបាទរៀងច្រើនដែរហើយបន្តិចទៀតឲ្យទូទៅទៅនេះតកកគ្រប់ឯតក្រូចគ្រប់ឯខ្វះបងខ្វះនេះក៏មើលក្មេងខ្លះយើងអាចចាក់ឲ្យពួកគាត់ហូបមកកំប៉ុង2នាក់បានណាមើលទឹកក្រូចនេះក៏មើលទឹកក្រូចខ្លះច្រើនណាអូនងាកមួយអូនងាកនេះមួយហេលោកមើលទឹកក្រូចក្មេងៗជួនកាលដាក់មកកំប៉ុង2នាក់បានហើយពួកគាត់ហូបអត់អស់ទេដោយទឹកកកអីដាក់ច្រើនពេកហ្នឹងហើយហ្នឹងហេងាកហេងាកមួយពីបានមើលទឹកសុទ្ធម្ដងអត់អីចាំទៀតបងចាំទៀតបងមើលទឹកក្រូចជួនកាលដាក់មកកំប៉ុង2នាក់អីបានទេវាច្រើនពេកពួកគាត់មកទៅលោកគ្រូសុំឲ្យកូនកដាលមួយថតទេតោះនេះគូចាំថតបងប្អូនអរគ្នាឥឡូវនេះគឺពួកគាត់បានញ៉ាំជាមួយនឹងនំបញ្ចុកហើយបាទលើស្ងាត់ឈឹងហើយបងប្អូនព្រោះដោយសារតែខ្ញុំដុតដៃដុតជើងដើម្បីរៀបមកប្រាវហើយមានទាំងនំបញ្ចុកបានមានទាំងភេសជ្ជៈអញ្ចឹងអរគុណមែនទែនជាមួយនឹងម្ចាស់ជំនួយដែលគាត់បានឧបត្ថម្ភជាមួយនឹងនំបញ្ចុកឬក៏អាហារថ្ងៃត្រង់នេះហើយនឹងជាពិសេសលោកបានពំនាំនៅអំណោយបាទជាគ្រឿងឧបភោគបរិភោគរួមទាំងថវិកាដើម្បីផ្គត់ផ្គង់នៅក្នុងមណ្ឌលកម្មាកម្ពុជាប្រជុំនេះគ្រប់ជូនពរម្ចាស់ជំនួយបាទចំពោះបងប្អូនបាទដែលមានអំណរថាចង់ជួយជាមួយនឹងកម្មាកម្ពុជានៅក្នុងមណ្ឌលកម្មាកម្ពុជាប្រជុំនេះបាទបងប្អូនអាចតាក់ទងមកខ្ញុំបាទហនឌីណាបានបាទមិនថាគ្រឿងឧបភោគបរិភោគថវិកាសម្ភារៈផ្សេងជាពិសេសគឺតាក់ទងជាមួយនឹងសម្លៀកបំពាក់ក្មេងៗប៉ុណ្ណឹងបងប្អូនឃើញទេខ្ញុំគិតថាសម្លៀកបំពាក់ដែលបងប្អូនគិតថាលែងត្រូវការមកទឹកអីក្មេងៗឬក៏កូនចៅរបស់ពុកម៉ែបងប្អូនអាចតាក់ទងមកខ្ញុំបាទបានណាខ្ញុំបាទនឹងពំនាំយករបស់របររួមទាំងសម្លៀកបំពាក់ផ្សេងហ្នឹងគឺយកមកជួយពួកគាត់តតែម្ដងបងប្អូននឹងស្រាប់ហើយនៅក្នុងមណ្ឌលរបស់យើងគឺកំពុងតែខ្វះខាតមែនទែនជាមួយនឹងស្បៀងអាហារជាមួយនឹងសម្ភារៈប្រើប្រាស់ផ្សេងហើយដែលជាហេតុធ្វើឲ្យមណ្ឌលនេះគឺត្រូវការជំនួយត្រូវការជួយជុំជ្រែងពីសំណាក់បងប្អូនក្នុងស្រុកក៏ដូចជាក្រៅស្រុកជាច្រើនហើយដែលជាហេតុធ្វើឲ្យខ្ញុំធ្វើវីដេអូនេះឡើងបងប្អូននៅពេលដែលយើងមកដល់ផ្ទាល់យើងឃើញជាមួយទស្សនវិជ្ជានៅក្នុងការញ៉ាំអាហារគឺមើលទៅមានន័យថាខ្ញុំ
គ្រូលើក្នុងអារម្មណ៍មែនតើបងប្អូនទៅគ្រូខ្ញុំគិតថាក្មេងដែលមានឪពុកម្ដាយដែលមានអាណាព្យាបាលមើលថែត្រឹមត្រូវគឺពួកគាត់កំពុងតែរស់នៅយ៉ាងមានក្តីសុខគាត់បានសម្រាកស្រួលគាត់បានម្ហូបអាហារឆ្ងាញ់គាត់មានក្រុមគ្រួសារដ៏កក់ក្ដៅប៉ុន្តែបើសិនជាយើងងាកមកលើមណ្ឌលកុមារកំព្រាព្រៃឈប់នេះបងប្អូនឃើញជាក់ស្ដែងអញ្ចឹងគឺគាត់ត្រូវផ្ញើជីវិតរបស់គាត់នៅក្នុងមណ្ឌលទាំងស្រុងអញ្ចឹងមានតែពឹងពាក់លើបងប្អូនគ្រូជាពុកម៉ែបងប្អូនទាំងអស់ក្នុងស្រុកក្រៅស្រុកសូមមេត្តាជួយបាទតិចក្តីច្រើនក្តីសូមមេត្តាជួយទៅតាមលទ្ធភាពដែលបងប្អូនអាចជួយបានគ្រប់ជូនពរបងប្អូនទាំងអស់គ្នាដែលតែងតែនិយមគ្រប់គ្រងបាទគ្រប់វីដេអូរបស់នេះណាទាំងអស់គ្នាបាទឲ្យជួបប្រទេសតែសេចក្តីសុខសេចក្តីចម្រើនបាទរកទទួលទានមានបានគ្រប់ក្រុមគ្រួសារចំពោះបងប្អូនដែលមានបំណងថាចង់ជួយមកកាន់មណ្ឌលគឺបងប្អូនអាចទាក់ទងមកខ្ញុំបាទបានខ្ញុំបាទនឹងពំនាំអំណោយដើម្បីមកជួយដល់ក្មេងៗកុមារកំព្រានៅពេលនេះផ្ទាល់តែម្ដងគ្រប់ជូនពរបងប្អូនដល់ជាចុងបញ្ចប់នេះខ្ញុំបាទ DRKH សូមគោរពលា